រដ្ឋាភិបាលចាប់ផ្ដើមសិក្សាលម្អិតគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតរោងចក្រប្រព្រឹត្តកម្មទឹកស្អាតតម្លៃ$13 លានសម្ពោធដំណើរការក្រុមហ៊ុនចិនក្រុងវិនិយោគបង្កើតមជ្ឈមណ្ឌលពិនិត្យគុណភាពសំណង់នៅកម្ពុជាក្រុមហ៊ុនផលិតវីដេអូហ្គេមល្បីរបស់ជប៉ុនរើរោងចក្រពីចិនមកវិនិយោគនៅកម្ពុជាផ្សារទំនើបបែបសហគមន៍ដំបូងបង្អស់របស់ជីបម៉ងសម្ពោធជាផ្លូវការសហការឧបត្ថម្ភដោយ ISI Palm ជាប់ធនជានិរន្តរ៍រដ្ឋាភិបាលចាប់ផ្ដើមសិក្សាលម្អិតគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតក្រុមហ៊ុនចិន China Railway Corporation កំពុងសិក្សាលើគម្រោងសាងសង់ផ្លូវល្បឿនលឿនភ្នំពេញបាវិតដើម្បីសិក្សាលម្អិតដាក់ជូនរដ្ឋាភិបាលពិនិត្យនិងឈានទៅរកការចរចាកិច្ចព្រមព្រៀងសម្បទានអនុវត្តគម្រោងនេះបើតាមក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមសុនច័ន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនមានប្រសាសន៍ថាការសិក្សាលម្អិតនេះធ្វើឡើងបន្ទាប់ពីក្រសួងនិងក្រុមហ៊ុនឯកជនមកពីប្រទេសចិនបានចុះកិច្ចព្រមព្រៀងក្របខ័ណ្ឌកាលពីពេលថ្មីៗនេះឯកឧត្តមបានបន្តថាក្រុមហ៊ុនចិននេះមានរយៈពេល18ខែសិក្សាលម្អិតលើគម្រោងផ្លូវល្បឿនលឿនដែលមានប្រវែងសរុបប្រហែល135គីឡូម៉ែត្រគូបញ្ជាក់ថាគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតត្រូវបានសិក្សាជំហានដំបូងដោយទីភ្នាក់ងារចែកការរួចហើយដោយក្រុងចំណាយថវិកាប្រមាណជាង$2000 លានក្រៅពីផ្លូវល្បឿនលឿននេះកម្ពុជានិងវៀតណាមក៏ធ្លាប់បានផ្លាស់ប្តូរព័ត៌មាននិងទស្សនវិស័យក្នុងការរៀបចំតភ្ជាប់ផ្លូវរថភ្លើងភ្នំពេញហូជីមិញផងដែរ Polygon ទៅយកឧទ្ធ PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ក្រុមហ៊ុនចិនក្រុងវិនិយោគបង្កើតមជ្ឈមណ្ឌលពិនិត្យគុណភាពសំណង់នៅកម្ពុជាក្រុមហ៊ុន Siem New Material Co Ltd ដែលមានជំនាញខាងមន្ទីរពិសោធន៍ផ្នែកត្រួតពិនិត្យសុវត្ថិភាពសម្ភារៈសំណង់មានបំណងវិនិយោគសាងសង់មជ្ឈមណ្ឌលពិសោធន៍និងស្រាវជ្រាវគុណភាពសំណង់នៅកម្ពុជាលោកម៉ៅហៃប៉នាយកក្រុមហ៊ុន Siem បានលើកឡើងពីគោលបំណងនេះក្នុងជំនួបជាមួយឯកឧត្តមចំប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មកាលពីថ្ងៃទី16ខែធ្នូនេះលោកម៉ៅហៃប៉និយាយថាក្រុមហ៊ុន Siem មានការចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការវិនិយោគមន្ទីរពិសោធន៍ដែលមានសមត្ថភាពត្រួតពិនិត្យនិងស្រាវជ្រាវសម្ភារៈសំណង់ដូចជាដែកស៊ីម៉ង់តបេតុងទុយោទឹកនិងខ្សែភ្លើងជាដើមឯកឧត្តមចំប្រសិទ្ធបានស្វាគមន៍ចំពោះគម្រោងវិនិយោគរបស់ក្រុមហ៊ុន Siem ដែលចំពេលកម្ពុជាកំពុងមានតម្រូវការឯកឧត្តមបានផ្ដល់អនុសាសន៍ដល់ប្រតិភូក្រុមហ៊ុនចិនបន្តសូមអនុញ្ញាតជួបពិភាក្សាជាមួយឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ដើម្បីបានការណែនាំនិងស្វែងយល់បន្ថែមទៀតColor បរិក្ខារដែលមានមុខងារនិងការរចនាដ៏ល្អឥតខ្ចោះរោងចក្រប្រព្រឹត្តកម្មទឹកស្អាតតម្លៃជាង$13 លានសម្ពោធដំណើរការរោងចក្រប្រព្រឹត្តកម្មទឹកស្អាតដែលមានសមត្ថភាពផ្គត់ផ្គង់ទឹកស្អាតដល់ប្រជាពលរដ្ឋក្នុងក្រុងសៀមរាបប្រមាណ15000ម៉ែត្រគីបត្រូវបានសម្ពោធដាក់ឲ្យដំណើរការប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី10ខែធ្នូកន្លងទៅនេះពិធីសម្ពោធនៃរោងចក្រប្រព្រឹត្តកម្មទឹកស្អាតទឹកវិលទី2របស់រដ្ឋកោទឹកស្វយ័តខេត្តសៀមរាបត្រូវបានធ្វើឡើងនៅក្រោមអធិបតីភាពឯកឧត្តមចំប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មនិងលោកស្រីអ៊ីវ៉ាងវៀនប៊ីនឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជារោងចក្រនេះត្រូវបានសាងសង់ឡើងនៅក្រោមអនុទានសម្បទានរបស់ទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ AFD ដែលមានទឹកប្រាក់ប្រមាណ$13 លានវាមានលទ្ធភាពផ្គត់ផ្គង់ទឹកស្អាតដល់ប្រជាពលរដ្ឋប្រមាណជាង7000គ្រួសារទៀតផងឯកឧត្តមចំប្រសិទ្ធមានប្រសាសន៍ថាក្រុងសៀមរាបត្រូវការគិតគូរជាមុនក្នុងរយៈពេលវែងពី10ទៅ20ឆ្នាំខាងមុខទៀតដើម្បីត្រៀមដោះស្រាយការផ្គត់ផ្គង់ទឹកស្អាតជូនប្រជាពលរដ្ឋនិងបម្រើដល់ការអភិវឌ្ឍវិស័យសេដ្ឋកិច្ចនិងទេសចរណ៍លោកជំទាវអ៊ីវ៉ាងវៀនប៊ីនបានបង្ហាញនូវមោទនភាពនិងចាត់ទុកជានិមិត្តរូបមួយក្នុងការពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាបារាំងកាន់តែរឹងមាំជាលំដាប់ជាមួយគ្នានេះដែររដ្ឋកោទឹកស្វយ័តសៀមរាបក៏មានគម្រោងវិនិយោគមួយផ្សេងទៀតក្រោមក្របខ័ណ្ឌឥណទានរបស់អង្គការជប៉ុនចៃការមានទឹកប្រាក់ប្រមាណ$106 លានអាមេរិកក្នុងសមត្ថភាពផលិត60000ម៉ែត្រគីបក្នុងមួយថ្ងៃដោយយកប្រភពទឹកពីបឹងទន្លេសាបRed Conrad មិចការពីជំរាបទឹកពីសហរដ្ឋអាមេរិកក្រុមហ៊ុនផលិតវីដេអូហ្គេមដ៏ល្បីរបស់ជប៉ុនរើរោងចក្រពីចិនមកវិនិយោគនៅកម្ពុជាក្រុមហ៊ុន Minabe Mitsumi Inc ដែលជាក្រុមហ៊ុនផលិតឧបករណ៍អេឡិចត្រូនិករបស់ប្រទេសជប៉ុន
មានគម្រោងរើរោងចក្រផលិតវីដេអូហ្គេមរបស់ខ្លួនពីប្រទេសចិនចូលមកវិនិយោគនៅកម្ពុជាវិញក្រោមស្លាកផលិតនៅប្រទេសកម្ពុជាការផ្លាស់ប្ដូរនេះត្រូវបានគេមើលឃើញថាជាការឆ្លើយតបចំពោះពន្ធរបស់សហរដ្ឋអាមេរិកលើផលិតផលក្នុងប្រទេសចិនដែលជាផ្នែកមួយនៃសង្គ្រាមពាណិជ្ជកម្មក្រុមហ៊ុនដែលផលិតម៉ាស៊ីនវីដេអូហ្គេម Nintendo នេះនឹងបង្កើតរោងចក្រដំឡើងឧបករណ៍លេងហ្គេមរបស់ខ្លួននៅកម្ពុជានៅតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញលោក Yoshihisa Kanama ប្រធានក្រុមហ៊ុនបានឲ្យដឹងថាក្រុមហ៊ុននឹងចាប់ផ្ដើមផលិតហ្គេម PSP និងឧបករណ៍ហ្គេម Nintendo ក្រោមស្លាកផលិតនៅកម្ពុជាសម្រាប់នាំចេញទៅកាន់ទីផ្សារអន្តរជាតិក្នុងជំនួបជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលោក Yoshihisa បានបង្ហាញថាក្នុងឆ្នាំ2018ក្រុមហ៊ុនលោកបានវិនិយោគទឹកប្រាក់$327 លានជាងនេះទៅទៀតសម្ដេចតេជោហ៊ុនសែនក៏មានប្រសាសន៍ថាយើងមានមោទនភាពដែលក្រុមហ៊ុនជប៉ុនមួយនេះនឹងផលិតឧបករណ៍អេឡិចត្រូនិកដែលមានឈ្មោះកម្ពុជាហើយផលិតផលទាំងនេះនឹងត្រូវដឹកជញ្ជូនទូទាំងពិភពលោកផ្សារទំនើបបែបសហគមន៍ដំបូងបង្អស់របស់ជីម៉ុងបើកសម្ពោធជាផ្លូវការផ្សារទំនើបខ្នាតធំបែបសហគមន៍ជីម៉ុង Noro ត្រូវបានសម្ពោធបើកដំណើរការជាផ្លូវការក្រោមអធិបតីភាពឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2019នេះលោក Stephen Pierrong អគ្គនាយកស្ដីទីជីម៉ុង Retail បានមានប្រសាសន៍ថាផ្សារទំនើបជីម៉ុង Noro មានផ្ទៃសរុបទំហំ 17,900 ម៉ែត្រការ៉េមានកម្ពស់5ជាន់ដែលក្នុងនោះមានដូចជាភោជនីយដ្ឋានរោងភាពយន្តប្រណិតផ្សារទំនើបជីម៉ុងនិងហាងលក់រាយជាច្រើនទៀតដែលក្រុមហ៊ុនបានជ្រើសរើសយ៉ាងសម្រិតសម្រាំងលោកអុកញ៉ាលីងខុនប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនជីម៉ុងក៏បានបន្ថែមទៀតថាការរចនាផ្សារនេះជាការផ្សំរវាងសំណង់បែបទំនើបនិងធម្មជាតិដើម្បីធានាថាអតិថិជនមានអារម្មណ៍ស្រស់ស្រាយទទួលបាននូវភាពរីករាយឲ្យស័ក្តិសមជាផ្សារទំនើបដែលស្ថិតនៅចំកណ្ដាលបេះដូងនៃរាជធានីភ្នំពេញគូបន្ថែមថាក្រុមហ៊ុនជីម៉ុង Retail បានវិនិយោគទឹកប្រាក់សរុបចំនួន$300 លានអាមេរិកលើការសាងសង់និងប្រតិបត្តិការផ្សារទំនើបខ្នាតតូចផ្សារទំនើបខ្នាតធំមជ្ឈមណ្ឌលពាណិជ្ជកម្មនិងផ្សារទំនើបខ្នាតយក្សហើយថែមទាំងបានបង្កើតការងារសម្រាប់ប្រជាពលរដ្ឋជាច្រើនទៀតផងទស្សនិកជនជាទីមេត្រីពេលនេះកម្មវិធីព័ត៌មានសំណង់និងអចលនទិប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់សូមអរគុណចំពោះការចំណាយពេលវេលាតាមដានទស្សនាសន្យាថានឹងជួបគ្នាសាជាថ្មីនៅសប្តាហ៍ក្រោយគណៈពេលនេះនាងខ្ញុំប៊ុនសាយសុភ័ក្រនាថនិងក្រុមការងារសូមអរគុណសូមជម្រាបលា